សូមលំអរកាយគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសំណូមអរំពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងការទស្សនានៃរូបថតរបស់លោកនុបបញ្ញរិទ្ធបើទោះបីជាថតពីជ្រុងណាក៏ដោយមិនថាឆ្វេងស្ដាំឬក៏ពីក្រោយនោះទេបាទឬក៏ពីមុខចំនោះទេគឺនៅតែមានរូបសម្រស់ស្រស់សង្ហាដដែលអញ្ចឹងពុកម៉ែបងប្អូនបានស្គាល់យ៉ាងច្បាស់ហើយចំពោះកម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសបាទដែលមានទឹកដមសម្លេងពីរោះក្រអួនក្រអៅចំណែកឯរូបសម្រស់វិញក៏ស្រស់ស្អាតមិនធម្មតាដែលធ្វើឲ្យនារីនារីបាក់ចិត្តស្រឡាញ់ជាច្រើនអញ្ចឹងយើងខ្ញុំនឹងធ្វើការបង្ហាញជារូបភាពមួយចំនួនក៏ដូចជាអត្តន័យនៃអត្តបទតកតោជាមួយនឹងរូបសម្រស់របស់លោកនុបបញ្ញរិទ្ធបាទដូច្នេះសូមតាមដានជាមួយខ្ញុំជាបន្តដូចតទៅតារាចម្រៀងប្រុសខ្លាចាស់ប្រចាំផលិតកម្មរស្មីហងមាសលោកនុបបញ្ញរិទ្ធបើទោះបីជាលោកចូលប្រឡូកសិល្បៈជាច្រើនឆ្នាំទៅហើយក្តីប៉ុន្តែបើនិយាយអំពីរូបសម្រស់នឹងភាពស្រស់សង្ហារបស់លោកវិញគឺអាចនិយាយបានថាតារាប្រុសរូបនេះពូកែថែរក្សារូបសម្រស់ខ្លួនណាស់បាទគឺកាន់តែសង្ហានឹងលេចធ្លោអ្វីក្មេងជាងមុនបាទពីមួយថ្ងៃទៅមួយថ្ងៃតែម្ដងរហូតដល់ថ្នាក់អ្នកគមត្រូលដាក់រហាសនាមឲ្យថាតារាប្រុសសាច់ចាំថែមទៀតផងជាការពិតណាស់បើងាកមកចាប់អារម្មណ៍អំពីរូបថតប្រមាណសន្លឹកនៅខាងក្រោមនេះវិញបាទប្រកាសជាធ្វើឲ្យប្រិយមិត្តលន់មាត់សរសើរពីរូបសម្រស់របស់តារាចម្រៀងរូបនេះជាក់ជាពំខានតារាចម្រៀងលោកនុបបញ្ញរិទ្ធត្រូវបានអ្នកគមត្រូលសង្កេតឃើញថាបើទោះបីជាតារាប្រុសរូបនេះត្រូវបានគេថតរូបពីជ្រុងខាងណាក៏ដោយប៉ុន្តែទម្រង់មុខរបស់លោកនៅតែសង្ហាគ្មានទាស់ចន្លោះតែម្ដងបើមិនថាថតពីមុខបាទថតពីចំហៀងខាងឆ្វេងខាងស្ដាំឬក៏ថតពីក្រោយនោះទេបាទនៅតែឃើញលោកនុបបញ្ញរិទ្ធហ្នឹងគឺមានភាពស្រស់សង្ហានិងស្អាតបាទតែម្ដងបាទនេះគឺជាភាពដែលស្រស់សង្ហាមួយបាទប្រៀបដូចជាកូនកាត់ការ៉េអញ្ចឹងបាទយើងមើលមុខមាត់លោកហើយយើងឃើញថាលោកមានប្អូនប្រុសគឺលោកយូលោកនីកូបាទក៏មានភាពស្រស់ស្អាតបាទដូចជាតារាករ៉េតារាបរទេសហើយឬក៏ដូចជាកូនកាត់អញ្ចឹងបាទអញ្ចឹងយើងឃើញហើយបាទពុកម៉ែបងប្អូនបានទស្សនានៃរូបភាពជាច្រើនសន្លឹកហើយតកតងជាមួយនឹងរូបភាពរបស់លោកនុបបញ្ញរិទ្ធបាទថតពីចំហៀងពីមុខពីក្រោយទៅគឺពិតជាស្រស់សង្ហាមិនចាញ់តារាបរទេសនោះទេបាទដូច្នេះរឿងរ៉ាវមួយនេះពុកម៉ែបងប្អូនបានដឹងហើយឥឡូវយើងមកចូលមកតាមដានជាមួយនឹងព័ត៌មានមួយទៀតបាទតកតងជាមួយនឹងរឿងរ៉ាវរបស់តារាប្រុសហើយក៏ដូចជាពិធីករដ៏ល្បីឈ្មោះប្រចាំស្ថានីយ៍ទូរទស្សន៍ My TV បាទគឺតាបុយបាត់តាបុយបានបង្ហោះរូបថតកតុបាត់មួយសន្លឹកសរសើរ4ម៉ាត់ធ្វើឲ្យអ្នកអានមិនសើចមិនបានបាទអញ្ចឹងយើងទៅទស្សនាទាំងអស់គ្នាតើរូបថតនៃការបង្ហោះរបស់លោកតាបុយក៏ដូចជាការសរសេរមានអត្តន័យយ៉ាងណាដើម្បីឲ្យយើងបានសើចនោះសូមតាមដានជាមួយនឹងព័ត៌មានលម្អិតជាមួយខ្ញុំបាទជាបន្តទៅទៀតកំឡុងសង្ហានឹងជាអ្នកផលិតកម្មវិធីល្បីឈ្មោះគឺលោកតាបុយបាទកំពុងតែធ្វើឲ្យទស្សនិកជនពិសេសអ្នកគាំទ្រផ្ទុះសំណើចយ៉ាងខ្លាំងជាមួយនឹងពាក្យពេចន៍ដែលលោកបានសរសេរបង្ហោះនៅលើគណនី Facebook កាលពីម្សិលមិញនេះដោយនៅក្នុងនោះពិធីករសាច់សខ្ចីរូបនេះបានពោពាក្យសរសើរតារាពហុជំនាញគឺអ្នកនាងកតុអមជាមួយនឹងរូបភាពថាបងកតុពិតជាមានចំណុចបាទទាំងអស់នេះមែនបាទទី1គឺស្អាតពីធម្មជាតិទី2គឺសម្ដែងល្អពីធម្មជាតិទី3រស់រានពីរស់រៀនបាទរស់រាយបាទពីធម្មជាតិបាទទី4គឺនិយាយដើមគេក៏ពីធម្មជាតិផងដែរគឺធ្វើមុខស្មើពេលម្ចាស់គេតាមតាន់បាទគ្រាន់តែអានពាក្យដែលលោកសរសើរ4ម៉ាត់នេះភ្លាមធ្វើឲ្យប្រិយមិត្តជាច្រើនទុកសំណើចបន្តានបាទតែម្ដងតើតោជាមួយនឹងអត្តន័យបាញ់ឈឺឈឺរបស់តាបុយបាទទៅលើអ្នកនាងកតុគួរបញ្ជាក់ផងដែរថាអ្នកនាងកតុនិងលោកតាបុយក្រៅពីមិត្តរួមការងារតារាប្រុសស្រីមួយបាទមួយគូនេះបាទក៏មានតំណែងតំណងរាប់អានគ្នាយ៉ាងល្អជារឿយៗបាទពួកគេតែងតែនិយាយបាញ់បង្អាប់គ្នាលេងយ៉ាងសប្បាយរីករាយដោយមិនប្រកាន់គ្នានោះឡើយបាទអញ្ចឹងពុកម៉ែបងប្អូនបានឃើញហើយតាក់ទោជាមួយនឹងរឿងរ៉ាវរបស់ការនិយាយលេងបាទរបស់តាបុយទៅកាន់អ្នកនាងកតុបាទអញ្ចឹងយើងឃើញហើយបាទការនិយាយលេងសរសើរ4ម៉ាត់នេះអានៃចុងក្រោយគឺឈឺតែម្ដងបាទដូច្នេះរឿងរ៉ាវតាក់ទងជាមួយនឹងព័ត៌មានទាំងពីរនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះយើងខ្ញុំនឹងធ្វើការវើជួបពុកម៉ែបងប្អូននៅវីដេអូក្រោយជាបន្តទៀតបាទសូមអរគុណច្រើនសូមជម្រាបលា